បងប្អូនណាខ្លះដែលចូលចិត្តញ៉ាំនំប៉័ងហើយចេះធ្វើនំប៉័ងតោះចូលមើលវីដេអូរបស់អ្នកខ្ញុំទាំងអស់គ្នាបងប្អូននឹងចេះពីរបៀបធ្វើនំប៉័ងសាបបងប្អូនទាំងអស់គ្នាគ្រឿងផ្សំនេះគឺថាងាយៗទេរបៀបធ្វើក៏ងាយស្រួលផងដែរតោះកំរងចាំយូរមកធ្វើជាមួយនឹងខ្ញុំទាំងអស់គ្នាយើងមានទឹកក្តៅឧណ្ហៗចំនួន370 ml ណាបងប្អូនយើងប្រើមេនំប៉័ងចំនួន10 gram ស្ករស1ស្លាបព្រាបាយពេញអញ្ចឹងយើងកូរច្របល់គ្រឿងផ្សំទាំង3មុខនឹងឲ្យរលាយចូលគ្នាបានល្អអញ្ចឹងហើយបងប្អូនចាក់ម្សៅមីឬក៏ម្សៅនំប៉័ងហ្នឹង150 gram ចូលយើងច្របល់ម្សៅមីឬក៏ម្សៅនំប៉័ងរបស់យើងហ្នឹងឲ្យបានសព្វល្អជាមួយនឹងមេនំប៉័ងណាបងប្អូនបន្ទាប់មកយើងផ្អាប់ទៅទុករយៈពេល20នាទីបងប្អូនទាំងអស់គ្នានៅពេលដែលយើងផ្អាប់ម្សៅជាមួយនឹងមេនំប៉័ងរបស់យើងទុករយៈពេល20នាទីរួចរាល់ហើយយើងនឹងប្រើម្សៅបន្ថែមទៀតម្សៅ150 gram ហ្នឹងយើងគ្រាន់តែយកវាមកផ្អាប់ជាមួយនឹងមេទេឥឡូវនេះឃើញថា20នាទីកន្លងផុតទៅហើយមេនំប៉័ងរបស់យើងឡើងល្អមែនទែនអញ្ចឹងយើងបន្ថែមម្សៅមីចំនួន600 gram ទៀតណាបងប្អូនទាំងអស់គ្នាបន្ថែមជាមួយនឹងអំបិលណាមួយស្លាបព្រាបាយពេញផងដែរអញ្ចឹងបងប្អូនច្របល់វាឲ្យបានល្អអញ្ចឹងមកនៅពេលដែលឃើញថាវារៀងសព្វល្អហើយបងប្អូនអាចច្របល់ដោយដៃបានទេបងប្អូនពីព្រោះទឹកនឹងសាច់ម្សៅនឹងសាក់ប្រមាណគ្នាគឺថាល្មមអត់ស្អិតជាប់ដៃទេប៉ុន្តែមុននឹងច្របល់នឹងបងប្អូនប្រើប្រេងឆាចំនួន3ស្លាបព្រាបាយបងប្អូនបន្ទាប់មកយើងច្របល់ម្សៅនំប៉័ងរបស់យើងនោះវារៀងស្មូតល្អបន្តិចទេបងប្អូនទាំងអស់គ្នាហើយបងប្អូននឹងប្រាប់វាទុករយៈពេល20នាទីទៀតបងប្អូនឥឡូវនេះគេថាម្សៅរបស់យើងខ្ញុំនឹងរៀងស្មូតគ្រាន់បាតិចអីអញ្ចឹងគឺយើងប្រាប់ទុករយៈពេល20នាទីអញ្ចឹង20នាទីកន្លងផុតទៅហ្នឹងយើងមកច្របល់ម្សៅម្ដងទៀតបងប្អូនប៉ុន្តែបងប្អូនត្រូវលាបដៃជាមួយនឹងប្រេងឆាជាមុនសិនបន្ទាប់មកបងប្អូនសង្កត់វាឲ្យចេញខ្យល់អស់អញ្ចឹងណាហើយច្របល់វាមកសន្ទុះទៀតទៅបងប្អូន5នាទី10នាទីអីដល់15នាទីអីចឹងទៅឲ្យម្សៅរបស់យើងរៀងស្មូតល្អតិចហើយយើងប្រាប់វាទុករយៈពេល20នាទីទៀតបងប្អូនឥឡូវនេះ20នាទីបានកន្លងផុតទៅហើយយើងមកឆ្លីម្សៅរបស់យើងម្ដងទៀតលើកនឹងគឺសម្រាប់ឯងបងប្អូនគឺយើងយកមកធ្វើចេញជារូបរាងនំអញ្ចឹងណាចំពោះម្សៅនេះគឺនាងខ្ញុំធ្វើនំចំនួន4នំបើសិនជាបងប្អូនចង់ធ្វើតូចតូចអាចធ្វើបានច្រើនជាងនាងខ្ញុំប៉ុន្តែបងនឹងយើងយកម្សៅមីរបស់យើងហ្នឹងមកដាក់នៅលើដំណប់សម្រាប់ឆ្លីម្សៅបងប្អូនក៏មកវាស្អិតអញ្ចឹងណាបន្ទាប់មកបងប្អូនឆ្លីម្សៅឲ្យបានស្មូតល្អជាមួយសិនឆ្លីចុះឆ្លីឡើងអញ្ចឹងហើយបងប្អូនកាត់ម្សៅបើសិនជាចង់បាននំបានប្រមាណទេបងប្អូនកាត់ចំណែកប៉ុនប៉ុនគ្នាជាប៉ុណ្្នឹងទៅអញ្ចឹងអេដមីនកាត់ជា4ដុំមកបងប្អូនទាំងអស់គ្នាគឺធ្វើនំចំនួន4នំគឺនំរបស់នាងខ្ញុំនឹងធំធំមែនតែនបងប្អូនឯសារប្រើម្សៅច្រើនអញ្ចឹងណាឥឡូវនេះគឺយើងមកធ្វើរូបរាងនំទាំងអស់គ្នាបងប្អូនយើងប្រើម្សៅនិងគ្រឿងផ្សំប៉ុណ្្នឹងយកទៅទទួលបាននំប៉័ងសាបដែលមានរសជាតិឆ្ងាញ់តែម្ដងបងប្អូនទាំងអស់គ្នាបងប្អូនអាចប្រើប្រាស់ប្រដាប់លុញនំឬមួយក៏ដបឬមួយក៏អង្រែក៏បានដែរបងប្អូនបន្ទាប់មកគឺយើងមូរវាចេញជារូបរាងបែបនេះហ្នឹងបងប្អូនទាំងអស់គ្នាគឺនំបងនាងខ្ញុំនឹងគឺថាធំធំមែនតែនបងប្អូនឥឡូវនេះគឺថាធ្វើមួយហើយមួយទៀតរហូតដល់អស់នំរបស់យើងអញ្ចឹងណាបងប្អូនទាំងអស់គ្នាគឺនាងខ្ញុំធ្វើចំនួន4នំហើយដាក់នៅក្នុងថាសហ្នឹងគឺថានំរបស់នាងខ្ញុំហ្នឹងរីកទៅវាក៏កាត់ជាប់គ្នាអញ្ចឹងណារូបរាងអត់សូវស្អាតទេបើសិនជាបងប្អូនធ្វើរឿងទូចទូចជាងនេះគឺនំរបស់យើងស្អាតប៉ុន្តែនាងខ្ញុំចង់ដុតវាតែម្ដងឲ្យហើយអញ្ចឹងណាឥឡូវនេះគឺថានំរបស់នាងខ្ញុំហ្នឹងរួចរាល់ហើយអញ្ចឹងយើងយកកសែងស្អាតមកក្របវាបងប្អូនអាប់ទុករយៈពេល20នាទីទៀតណាបងប្អូនទាំងអស់គ្នាយ
ឺទុកនៅក្នុងសីតុណ្ហភាពផ្ទះបាយយើងធម្មតាហ្នឹងឥឡូវនេះឃើញថា20នាទីកន្លងផុតទៅហើយនំបងនឹងខ្ញុំគឺថាឡើងបានល្អមែនតែនបងប្អូនអាចយកឡាមមកវះឬក៏កបិតមកវះវិញអញ្ចឹងមកបងប្អូនអរគ្នាបន្តមកគឺនឹងខ្ញុំប្រើពងមាន់ផ្នែកពណ៌ក្រហមហ្នឹងចំនួន3គ្រាប់ដាក់ជាមួយទឹកដោះគោស្រស់បន្តិចអញ្ចឹងណាបន្តមកយើងយកមកលាបលើនំប៉័ងរបស់យើងអញ្ចឹងទៅបងប្អូនទាំងអស់គ្នាហើយយើងកម្ដៅអូវិនឲ្យបានក្ដៅជាមុនសិនរយៈពេល10ទៅ15នាទីណាបន្តមកចាំយកនំរបស់យើងមកដុតយើងដុតក្នុងកម្ដៅ180អង្សារយៈពេល40នាទីបងប្អូនតាមទំហំនំក៏ទៅតាមទំហំរបស់អូវិនផងដែរឥឡូវនេះកថានំរបស់នាងខ្ញុំគឺឆ្អិនហើយបងប្អូនគឺថាឡើងល្អមែនតែនហើយនំរបស់យើងក៏ឆ្អិនរួចរាល់ដែរបងប្អូនហើយនំមួយប្រភេទនេះហ่าញ៉ាំជាមួយនឹងស្ករសក៏បានញ៉ាំជាមួយនឹងទឹកដោះគោខាប់ក៏បានដែរបងប្អូនឈ្ងុយឆ្ងាញ់មែនតែនហើយនំរបស់នាងខ្ញុំនឹងមួយមួយនឹងគឺថាញ៉ាំម្នាក់ឯងស្ទើរតែមិនអស់ទេដោយសារតែធំធំអញ្ចឹងណាបងប្អូនឃើញរូបរាងរបស់គេស្អាតមែនតែនប៉ុន្តែដោយសារតែនាងខ្ញុំធ្វើរាងធំធំទៅចឹងហើយនំនឹងវារិចរៀងជាប់គ្នាបងប្អូនចឹងរៀងអត់សូវស្អាតទេហើយក៏អត់បានដាក់សម្លេងដើមដែរបងប្អូនគឺនំរបស់យើងនឹងគោះទៅគឺថាអូខាងក្រៅឡើងស្រួយសាច់ខាងក្នុងគេនឹងឡើងទន់ល្មើយឥឡូវនេះគឺថានំរបស់យើងរួចរាល់ហើយយកមកកាត់បងប្អូនអើយរៀងក្តៅដៃតិចឯងដោយសារទឹកចេញពីឡអញ្ចឹងណាសាច់នំរបស់យើងនឹងគឺថាទន់ល្មើយហាប់ណែនឆ្ងាញ់មែនតើបងប្អូនសង្កត់ចឹងហើយគឺថាវាអត់ស្វិតទេយើងហែកក្តៅក្តៅមកជាលក់មួយទៅដល់គោខាប់ចឹងណាគឺថាអេមែនតើ